សូមស្វាគមន៍អ្នកទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូនៃការសម្រាយសាច់រឿង Tomb of Fallen God ដែលជាអេពីសូតទី9ប៉ុន្តែមុននឹងឈានចូលទៅកាន់សាច់រឿងប្រសិនបើអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍មើលនៅការសម្រាយសាច់រឿងមួយនេះរឿង Eclipse of Illusion និងរឿងផ្សេងៗទៀតគឺអ្នកទាំងអស់គ្នាអាចចូលមកកាន់សម្ព័ន្ធរបស់ខ្ញុំបានដោយគ្រាន់តែចំណាយ$1ក្នុងមួយខែតែប៉ុណ្ណោះជាមួយនឹងកម្រិតរូបភាពច្បាស់ល្អនិងមាននៅឈុតឆាកវាយគ្នាជាច្រើននិងលេងមិនតាក់ដូចនៅលើ Channel YouTube ហើយប្រសិនបើអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍គឺអាចចុចនៅលើ link ដែលខ្ញុំបានដាក់នៅក្នុង description នៃវីដេអូមួយនេះបានតើឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរយើងកាត់ចូលទៅកាន់សាច់រឿងរបស់យើងវិញដែលសាច់រឿងនៅក្នុងភាគនេះគឺត្រូវបានចាប់ផ្ដើមឡើងនៅពេលដែល Chennai ជាមួយនឹងមនុស្សនៃគ្រួសារលេងទាំងអស់នោះពួកគេគឺកំពុងតែប្រយុទ្ធគ្នាហើយគ្រាន់តែប្រមាណស្នេហ៍របស់ Chennai តែប៉ុណ្ណោះក៏បានសម្លាប់ពួកគេអស់ជាច្រើនអ្នកផងដែរបន្ទាប់មក Chennai ក៏បានប្រាប់ឲ្យពួកគេឆាប់ចូលមកជាបន្តទៀតមករីឯបរិសម្នាក់នោះវិញក៏បាននឹងទៅគ្នាថានេះពិតជាស័ក្តិសមមែនទែនដែលក្បាលមានតម្លៃ150,000កាក់មាសដោយគ្រាន់តែលើដូច្នេះហើយក៏បានធ្វើ Chennai គាត់ពិតជាអស់សង្ឃឹមពីព្រោះថាគាត់គឺជាអ្នកវឹកហាត់កម្រិតទី4ទាំងមូលប៉ុន្តែហេតុអ្វីបានជាក្បាលមានតម្លៃត្រឹមតែ150,000កាក់មាសដូច្នេះដែលលីងយុនគេពិតជាចំណាយតិចខ្លាំងមែនទែនបន្ទាប់ពីអុកដាទៅលើដីហើយ Chennai ក៏បានគិតបន្តដូចគ្នាថាបន្ទាប់ពីបញ្ចប់នៅការវាយប្រហារនេះហើយនោះប្រកាសខ្លាំងណាស់ថាគាត់នឹងមានរបួសកាន់តែធ្ងន់ដូច្នេះហើយនៅក្នុងថ្ងៃខាងមុខគាត់គឺដាច់ខាតត្រូវតែរកនៅថ្នាំល្អៗដើម្បីព្យាបាលនៅរបួសរបស់គាត់ឡើងវិញបន្ទាប់មក Chennai ក៏បាននិយាយបញ្ចុះបញ្ចូលពួកគេថាប្រសិនបើពួកគេនាំគាត់ត្រឡប់ទៅកាន់ទីក្រុងវិញនោះគាត់នឹងផ្ដល់ប្រាក់ឲ្យពួកគេលើក5ដងដែលលីងយុនគេបានផ្ដល់ឲ្យប៉ុន្តែមើលទៅហាក់បីដូចជាទាហានទាំងអស់នោះពួកគេមិនព្រមស្ដាប់ Chennai តតែសោះនឹងបាននិយាយប្រាប់ថាពួកគេគឺធ្វើការតែមួយរឿងតែប៉ុណ្ណោះដូច្នេះហើយក្រៅពីនេះពួកគេគឺមិនស្ដាប់អ្វីទាំងអស់ដោយពួកគេក៏បាននិយាយបន្តទៀតថា Chennai គឺបានខົບខិតជាមួយនឹងព្រះបិសាចដូច្នេះហើយគឺគ្មាននរណាម្នាក់ដែលឈរនៅខាង Chennai នោះទេចំណែកឯបរិសុទ្ធពីរនាក់នេះវិញបន្ទាប់ពីងូក្បាលដាក់គ្នាហើយពួកគេក៏បាននិយាយដូចគ្នាថា Chennai គឺបានខົບខិតជាមួយនឹងព្រះបិសាចដូច្នេះហើយគំនុំមួយនេះគឺត្រូវតែសងសឹកគឺដើម្បីសងសឹកឲ្យឈានឡុងជាមួយនឹងអ្នកដទៃទៀតដែល Chennai បាននាំចូលទៅកាន់ទឹកដីព្រះបុរាណបន្ទាប់មកគេក៏បានបើកការវាយប្រហារទៅកាន់ Chennai ដោយគាត់ក៏បានហក់កិច្ចពីការវាយប្រហារមួយនោះហើយនៅពេលដែលកំពុងតែរត់កិច្ចដែលឃើញថាមាននរអ្នកតាមសម្លាប់ពីខាងមុខដូច្នេះគាត់ក៏បានប្រើប្រាស់នៅកម្លាំងរបស់គាត់ដើម្បីសម្លាប់ពួកគេចោលបន្ទាប់មកគាត់ក៏នៅតែបន្តរត់កិច្ចពីការតាមសម្លាប់របស់ពួកគេទាំងអស់គ្នាចំណែកឯទាហានទាំងអស់នោះក៏នៅតែបន្តដេញតាមពីក្រោយដូចគ្នាហើយនៅពេលដែល Chennai កំពុងតែរត់កិច្ចគាត់ក៏បានដឹងដូចគ្នាថាគាត់គឺមិនអាចអូសបន្លាយពេលវេលាបានទៀតនោះទេគឺត្រូវតែប្រញាប់ស្វែងរកកន្លែងដើម្បីព្យាបាលរបួសដោយគាត់ក៏បានដឹងដូចគ្នាថានៅពីខាងមុខរបស់គាត់គឺមានជ្រោះមួយបន្ទាប់មក Chennai ក៏នៅតែបន្តរត់កិច្ចចំណែកឯទាហានស៊ីឈ្នួលទាំងអស់នោះក៏នៅតែបន្តដេញពីខាងក្រោយខ្នងរបស់គាត់ដូចគ្នាបន្ទាប់ពីមានឱកាសហើយ Chennai ក៏បានប្រើប្រាស់នៅកម្លាំងរបស់គាត់បើកនៅការវាយប្រហារដើម្បីរារាំងផ្លូវរបស់ពួកគេបន្ទាប់មកគាត់ក៏ប្រញាប់រត់ទៅយ៉ាងលឿនសំដៅទៅកាន់ស្ពានឈើមួយនោះដោយឃើញដូច្នេះមេបញ្ជាការរបស់គេក៏បានបញ្ជាកូនចៅឆាប់បើកការវាយប្រហារដើម្បីរារាំងផ្លូវរបស់ Chennai ដោយការវាយប្រហារមួយនោះក៏បានកាត់ផ្ដាច់នៅស្ពានឈើមួយនោះផងដែរហើយក៏បណ្ដាលឲ្យ Chennai ធ្លាក់ទៅក្នុងជ្រោះមួយនោះបន្ទាប់ពីមកដល់ហើយក៏បានធ្វើគេរៀងសប្បាយចិត្តបន្តិចតែភ្លាមៗនោះស្រាប់តែ Chennai បានបញ្ចេញនៅកម្លាំងបាតដៃមួយទីនៅច្រាំងថ្មដើម្បីឡើងមកលើវិញបន្ទាប់មកគាត់ក៏ប្រញាប់ធ្វើដំណើរចាកចេញពីទីកន្លែងមួយនោះចំណែកឯពួកទាហានស៊ីឈ្នួលវិញពួកគេបានត្រឹមតែសម្លឹងមើល Chennai ចាកចេញតែប៉ុណ្ណោះនិងបាននិយាយទៅកាន់កូនចៅរបស់គេថានៅក្នុងព្រៃមួយនេះគឺពោពេញទៅដោយមនុស្សចង់សម្លាប់ Chennai ទោះបីជាពួកគេតាមមិនទាន់ក៏នៅតែមានអ្នកដទៃទៀតតាមទាន់ Chennai ដូចគ្នាបន្ទាប់មកគេក៏បានផ្ដល់ដំណឹងទៅកាន់គ្រួសារលីងថាគេបានរកឃើញវត្តមានរបស់ Chennai ហើយឥឡូវយើងក្រឡេកមកមើល Chennai កំពុងតែដើរវិញគាត់ពិតជាអស់កម្លាំងខ្លាំងមែនទែនហើយគាត់ក៏មានការខឹងទៅកាន់លីងយុនផងដែរដែលបានទម្លាក់កំហុសទាំងអស់នេះមកលើគាត់ហើយទោះបីជាគាត់ត្រឡប់ទៅកាន់សាលាសឹងណានវិញក៏ពិបាកបកស្រាយនៅរឿងមួយនេះទៅកាន់មហាជនដូចគ្នាលុះត្រាតែមង្ឃអើព្រមសហការគ្នាជាមួយនឹងគាត់តែភ្លាមៗនោះស្រាប់តែមានអាវុធមួយក៏បានបើកនៅការវាយប្រហារមកកាន់គាត់ដែលនេះគឺជាវត្តមានរបស់មង្ឃអើដោយ Chennai គាត់ក៏បានដឹងដូចគ្នាថានៅពេលនេះនាងគឺមិនអាចទ្រាំបានទៀតនោះទេចំណែកឯកញ្ញាមង្ឃអើវិញនាងក៏បាននិយាយប្រាប់ដូចគ្នាថាដំបូងឡើយនាងគ្រាន់តែចង់ប្រើប្រាស់ Chennai ដើម្បីកម្ចាត់លីងយុនតែប៉ុណ្ណោះហើយនៅពេលនេះ Chennai គឺពិតជាធ្វើបានល្អខ្លាំងណាស់ដែលនៅពេលនេះគ្រួសារលីងគឺត្រូវបានចុះខ្សោយយ៉ាងខ្លាំងដែលគ្រាន់តែលើដូច្នេះក៏បានធ្វើ Chennai គាត់ចង់អស់សំណើចបន្តិចក្រោយមកគាត់ក៏បានសួរថាតើនាងគឺចង់សម្លាប់លីងជឺឬហើយនៅពេលនេះនាងគឺចង់សម្លាប់ខ្ញុំដើម្បីបំបត្តិផោះតាំងតើមែនទេដោយគ្រាន់តែលើដូច្នេះហើយមង្ឃអើនាងក៏បានបើកនៅការវាយប្រហារទៅដោយនាងក៏បាននិយាយថាមនុស្សស្លាប់គឺមិនចាំបាច់ដឹងហេតុផលនោះទេបន្ទាប់ពីរងនៅការវាយប្រហាររបស់នាងហើយ Chennai ក៏បានសួរទៅកាន់នាងថាហេតុអ្វីបានជាពួកគេមិនព្រមសហការគ្នាដើម្បីសម្លាប់លីងយុនដោយសារតែគេគឺមានអំណាចគ្រួសារនៅពីខាងក្រោយខ្នងប៉ុន្តែហាក់បីដូចជាកញ្ញាមង្ឃអើនាងមិនខ្វល់តតែសោះដោយនាងក៏បាននិយាយថារវាងពួកគេទាំងពីរនាក់នរណាស្លាប់មុននរណាស្លាប់ក្រោយវាមិនសំខាន់នោះទេយានលីងគេគឺមានអំណាចគ្រួសារនៅពីខាងក្រោយខ្នងប៉ុន្តែខ្ញុំគឺមិនខ្លាចនោះទេចំណែក Chennai ឯងវិញទៅជាការគំរាមកំហែងពិតប្រាកដដោយគ្រាន់តែលើដូច្នេះហើយ Chennai ក៏បានត្រៀមខ្លួនដើម្បីប្រយុទ្ធគ្រប់ពេលដោយគាត់ក៏បានគិតដូចគ្នាថានៅពេលនេះរបួសរបស់គាត់គឺមិនទាន់ជាសះស្បើយនោះទេហើយប្រសិនបើមានការប្រយុទ្ធគ្នាមែននោះគាត់ប្រហែលជាអាចស្លាប់នៅទីកន្លែងមួយនេះជាមិនខានតែភ្លា
ភ្លាមនោះស្រាប់តែកញ្ញាម៉ាំងក្អើនាងក៏បានស្ដាប់ឮអំពីសម្លេងរបស់ទាហានស៊ីឈ្នួលក៏បានមកដល់ទីកន្លែងមួយនេះបន្ទាប់មកនាងក៏បានញញឹមបន្តិចហើយក៏បានធ្វើដំណើរចាកចេញពីទីកន្លែងមួយនោះបាត់ទៅចំណែកឆាណានវិញនៅពេលនេះគាត់ក៏បានដឹងដូចគ្នាថានៅពេលនេះទាហានស៊ីឈ្នួលទាំងអស់នោះកំពុងតែធ្វើដំណើរមកកាន់ទីកន្លែងរបស់គាត់ចំណែកឯកញ្ញាម៉ាំងក្អើនាងក៏បានសរសើរដូចគ្នាថាពួកគេពិតជាមកលឿនខ្លាំងមែនទែនដូច្នេះហើយក៏អាចជួយសន្សំកម្លាំងរបស់នាងបានបន្តិចដោយនាងក៏បានរំពឹងដូចគ្នាថាបន្ទាប់ពីគ្មានឆាណានគឺគ្មាននរណាម្នាក់ដែលអាចរំខានចិត្តនាងបានទៀតនោះទេឥឡូវយើងក្រឡេកមកមើលឆាណានវិញនៅពេលដែលស្ថិតនៅក្នុងការឡោមព័ទ្ធគាត់ក៏បាននិយាយទៅកាន់ពួកគេដូចគ្នាថាពួកគេគឺពិតជាមិនចេះបែងចែកខុសត្រូវពិតមែនហេតុអ្វីបានជាចោទប្រកាន់គាត់ថាជាឃាតករសម្រាប់មនុស្សដូច្នេះតែមើលទៅពួកគេគឺមិនស្ដាប់តតែសោះនឹងបាននិយាយប្រាប់ថាលីងយុនគឺបានរាយការណ៍ច្បាស់ណាស់ថាឆាណានគឺបានខົບខិតជាមួយនឹងព្រះបិសាចតើគាត់អាចយកមុខមាត់គ្រួសាររបស់គាត់ជាមួយនឹងទេពអប្សរម៉ាំងក្អើមកលេងសើចបានដោយរបៀបណាដោយគ្រាន់តែលើដូច្នេះហើយក៏បានធ្វើឆាណានគាត់រៀងអស់សំណើចបន្តិចក្រោយមកគាត់ក៏បាននិយាយថាចុះខ្ញុំវិញគឺជាវីរបុរសដែលបានការពារអាណាចក្រឈូខាងកើតតើពាក្យសម្ដីរបស់ខ្ញុំវាអាចជារឿងកំប្លែងបានដោយរបៀបណាដោយគ្រាន់តែលើដូច្នេះក៏បានធ្វើពួកគេរៀងភ្លើបបន្តិចក្រោយមកមនុស្សនៃគ្រួសារលីងពួកគេក៏បាននិយាយថាពួកគេគឺបានស៊ើបអង្កេតច្បាស់ណាស់ប្រវត្តិរបស់ឆាណានគឺមិនច្បាស់លាស់តតែសោះដោយពួកគេក៏បានសង្ស័យថាអាណាចក្រឈូខាងកើតក៏ត្រូវបានបោកបញ្ឆោតទៅដោយឆាណានផងដែរបន្ទាប់មកពួកគេក៏បានប្រាប់ឲ្យគ្នាគឺកុំអូសបន្លាយពេលវេលាទៀតអីគឺត្រូវតែសម្លាប់ឆាណានដើម្បីទទួលបានប្រាក់ 150,000 កាក់មាសតែភ្លាមស្រាប់តែមានកម្លាំងនៃការវាយប្រហារក៏បានសម្ដៅមកខាងគាត់ដែលធ្វើឆាណានក៏បានខ្ទាតថយក្រោយនិងក្អួតចេញឈាមស្រស់បន្តិចដែលនេះគឺជាវត្តមានរបស់ព្រឹទ្ធាចារ្យនៃគ្រួសារលីងបន្ទាប់ពីគាត់ចូលមកដល់ហើយក៏បានធ្វើមនុស្សគ្រប់គ្នាក៏បានដឹងថាគាត់គឺជាជើងខ្លាំងកម្រិតទី4ហើយគាត់គឺជាព្រឹទ្ធាចារ្យនៃគ្រួសារលីងដូច្នេះហើយឆាណានច្បាស់ជាស្លាប់នៅក្នុងថ្ងៃនេះជាមិនខានចំណែកព្រឹទ្ធាចារ្យគ្រួសារលីងវិញគាត់ក៏បាននិយាយទៅកាន់ឆាណានថានៅក្នុងថ្ងៃនេះដាច់ខាតគាត់គឺត្រូវតែសម្លាប់ឆាណានឲ្យបានដើម្បីសងសឹកឲ្យមនុស្សគ្រួសាររបស់គាត់ដែលឆាណានគឺបានសម្លាប់ចំណែកឯឆាណានវិញក៏បានតបទៅវិញថាប្រសិនបើឯងមានសមត្ថភាពសូមឯងចូលមកចុះដោយគ្រាន់តែលើដូច្នេះហើយព្រឹទ្ធាចារ្យក៏បានបញ្ចេញនៅកម្លាំងខ្យល់គួយរបស់គាត់សម្ដៅមកកាន់ឆាណានដោយឃើញដូច្នេះឆាណានក៏បានបញ្ចេញនៅដាវរបស់គាត់ប្រមូលផ្ដុំកម្លាំងដើម្បីបំផ្លាញនៅការវាយប្រហារមួយនោះបន្ទាប់មកឆាណានក៏បានស្ទុះចូលទៅជាមួយនឹងដាវរបស់គាត់ដើម្បីធ្វើការវាយប្រហារទៅកាន់ព្រឹទ្ធាចារ្យជាបន្តទៀតប៉ុន្តែក៏ត្រូវបានគាត់គេចផុតដោយឃើញដូច្នេះឆាណានក៏នៅតែបន្តធ្វើការវាយប្រហារប៉ុន្តែព្រឹទ្ធាចារ្យវិញក៏នៅតែបន្តគេចពីការវាយប្រហាររបស់ឆាណានដដែលដោយគាត់គឺមិនទាន់បានបញ្ចេញកម្លាំងដើម្បីធ្វើការវាយប្រហារនោះទេបន្ទាប់ពីមានឱកាសហើយគាត់ក៏បានទាត់ឆាណានមួយជើងក៏បានធ្វើឆាណានខ្ទាតទៅក្រោយបន្តិចនិងបានហក់ចូលទៅបញ្ចេញនៅកម្លាំងរបស់គាត់បន្ថែមទៀតដើម្បីធ្វើការវាយប្រហារទៅកាន់ឆាណានជាបន្តហើយដែលឃើញថាឆាណានម្នៃដូច្នេះព្រឹទ្ធាចារ្យក៏បានហោះឡើងទៅលើបញ្ចេញនៅកម្លាំងរបស់គាត់យ៉ាងខ្លាំងក្លាបង្កើតចេញជាសត្វបក្សីមួយដ៏ធំធ្វើការវាយប្រហារទៅកាន់ឆាណានជាបន្តទៀតដែលឃើញដូច្នេះឆាណានក៏បានកវីដាវរបស់គាត់បន្តិចបញ្ចេញនៅកម្លាំងមួយដើម្បីទប់ទល់នៅការវាយប្រហារមួយនោះបន្ទាប់ពីកម្លាំងរបស់អ្នកទាំងពីរត្រូវបានផ្ទុះបែកព្រឹទ្ធាចារ្យក៏បានស្ទុះចូលទៅប្រើប្រាស់នៅដៃរបស់គាត់វាយប្រហារទៅកាន់ឆាណានក៏បានធ្វើគាត់នៅពេលនេះក៏ត្រូវបានប៉ាងថយក្រោយចំណែកឯរាងកាយរបស់គាត់វិញនៅពេលនេះក៏កាន់តែទ្រុឌទ្រោមខ្លាំងដូចគ្នាហើយនៅពេលដែលឆាណានគ្មានកម្លាំងដើម្បីទប់ទល់ជាបន្តទៀតព្រឹទ្ធាចារ្យក៏បានដើរចូលមកនិងបានបញ្ចេញនៅកម្លាំងរបស់គាត់ដើម្បីផ្ដាច់ជីវិតរបស់ឆាណានដោយឃើញដូច្នេះក៏បានធ្វើកញ្ញាម៉ាំងក្អើនាងពិតជាសប្បាយចិត្តខ្លាំងមែនទែនតែភ្លាមនោះស្រាប់តែមានការវាយប្រហារមួយក៏បានរារាំងព្រឹទ្ធាចារ្យម្នាក់នោះដែលធ្វើគាត់ពិតជាមានការខឹងសម្បារខ្លាំងមែនទែនថានរណាគេគឺជាអ្នកធ្វើរឿងនេះបន្ទាប់ពីដើរចេញមកហើយនេះគឺជាវត្តមានរបស់សត្វនាងមួយនោះដោយវាក៏បាននិយាយថាជីតារបស់ឯងមកដល់ហើយហេតុអ្វីបានជាមិនធ្វើការគោរពដូច្នេះដោយវាក៏បាននិយាយទៅកាន់ឆាណានថាតើឯងរំភើបរហូតទាល់តែស្រស់ទឹកភ្នែកហើយមែនទេបន្ទាប់ពីបានឃើញជីតារបស់ឯងមកជួយសង្គ្រោះដូច្នេះដោយឃើញដូច្នេះឆាណានក៏បានហក់ចូលមកក្បែរខ្លួនរបស់សត្វនេះដើម្បីសម្រួលកម្លាំងធាតុរបស់គាត់ដោយបាននិយាយថាបន្ទាប់ពីដើរលេងអស់រយៈពេលជាយូរហើយទីបំផុតឯងសម្រេចចិត្តចេញមកជួយសង្គ្រោះយើងហើយមែនទេដោយគ្រាន់តែឃើញដូច្នេះក៏បានធ្វើពួកគេទាំងអស់គ្នាពិតជាមានការភ័យខ្លាចចំណែកព្រឹទ្ធាចារ្យវិញគាត់ក៏បានគិតដូចគ្នាថាពូជពងសត្វនាគក្រៀកមួយនេះហេតុអ្វីបានជាមានកម្រិតវឹកហាត់ខ្សោយដូច្នេះបន្ទាប់មកគាត់ក៏បាននិយាយទៅកាន់ពួកគេថាសូមកុំឲ្យពួកគេមានការភ័យខ្លាចអីវាគឺគ្រាន់តែជាសត្វនាគដែលបានបាត់បង់នៅការវឹកហាត់តែប៉ុណ្ណោះចំណែកបរិមម្នាក់នេះវិញក៏បានយល់ឃើញដូចគ្នាថាវាគឺគ្រាន់តែជាសត្វនាគដែលបានបាត់បង់នៅការវឹកហាត់តែប៉ុណ្ណោះដូច្នេះហើយពួកយើងគឺគួរតែចាប់វាដើម្បីធ្វើជាកំណប់វេទមន្តវិញល្អជាងដោយគ្រាន់តែលើដូច្នេះហើយសត្វនាគមួយនោះវាក៏បាននិយាយថាយោពួកក្មេងពួកឯងពិតជាមានភ្នែកមិនស្គាល់ភ្នំថៃសានពិតមែនបន្ទាប់មកវាក៏បានក្រហមបន្តិចក៏បានធ្វើព្រៃមួយនេះគឺត្រូវបានរង្គោះរង្គើទាំងមូលបន្ទាប់មកក៏មានដុំថ្មមួយក៏បានហោះសម្ដៅមកកាន់ពួកគេទាំងអស់គ្នាដែលធ្វើព្រឹទ្ធាចារ្យជាមួយនឹងអ្នកដទៃទៀតក៏បានខ្ទាតថយក្រោយដែលនេះគឺជាវត្តមានរបស់បិសាចយ៉ាងជាច្រើនក៏បានធ្វើដំណើរមកកាន់ទីកន្លែងមួយនេះបន្ទាប់មកអកូននាងមួយនោះវាក៏បាននិយាយថាមិនហើយពួកក្មេងតើពួកឯងភ្លឺភ្នែកហើយឬនៅដូច្នេះហើយនៅក្នុងថ្ងៃនេះក្នុងចំណោមពួកឯងទាំងអស់គ្នាគឺគ្មាននរណាម្នាក់ដែលអាចរត់គេចបានទៀតនោះទេបន្ទាប់ពីបានឃើញបិសាចទាំងអស់នោះស្រែកក្រហមហើយក៏បានធ្វើពួកគេទាំងអស់គ្នាពិតជាមានការភ័យខ្លាចខ្លាំងមែនទែនបន្ទាប់មកពួកគេក៏ប្រញាប់រត់គេចដើម្បីការពារអាយុជីវិតចំណែកឯបិសាចទាំងអស់នោះក៏នៅតែបន្តធ្វើការវាយប្រហារទៅកាន់ពួកគេជាបន្តទៀតដោយមានជន់ផងវាយផងដែលធ្វើពួកគេទាំងអស់គ្នារត់ពោពេញទៅដោយភាពភ័យខ្លាចចំណែកឆាណានក៏បាន
សួរទៅកាន់សត្វនាងមនុស្សថាតើឯងអាចគ្រប់គ្រងបិសាចយក្សទាំងអស់នេះបានដោយរបៀបណាដោយវាក៏បានប្រាប់ថាគឺបានប្រើប្រាស់នៅវេទមន្តមួយចំនួនបូករួមជាមួយនឹងការគៀបសង្កត់នៃខ្សែឈាមទើបធ្វើឲ្យវាអាចគ្រប់គ្រងនៅសត្វបិសាចយក្សទាំងអស់នេះបានមួយចំនួនចំណែកឆានណានក៏បានអរគុណសត្វនាងមនុស្សដូចគ្នាដែលបានជួយសង្គ្រោះគាត់នៅក្នុងពេលមួយនេះប៉ុន្តែវាហាក់បីដូចជាមិនយកទុកនៅក្នុងចិត្តនោះទេឥឡូវយើងក្រឡេកមកមើលការវាយប្រហាររបស់សត្វបិសាចយក្សវិញដែលសូម្បីតែព្រឹទ្ធាចារ្យនៃគ្រួសារលីងគាត់ក៏ពិបាកនៅក្នុងការទប់ទល់ដូចគ្នាដែលយើងមើលទៅគាត់ពិតជាបានបញ្ចេញនូវកម្លាំងច្រើនខ្លាំងមែនទែនដើម្បីទប់ទល់ពីការវាយប្រហាររបស់បិសាចយក្សទាំងអស់នោះដោយឃើញដូច្នេះសត្វនាងមនុស្សក៏បានបញ្ជាបិសាចយក្សឆាប់សម្លាប់ព្រឹទ្ធាចារ្យម្នាក់នោះឲ្យបានកាន់តែលឿនដោយមិនបង្អង់យូរសត្វបិសាចយក្សមួយនោះក៏បានប្រើប្រាស់នូវជើងរបស់គេជាន់ពីលើបន្ថែមមួយទៀតដែលធ្វើឲ្យការការពាររបស់ព្រឹទ្ធាចារ្យម្នាក់នោះក៏បានបែកខ្ទេចហើយយើងមិនបាច់និយាយអំពីជីវិតរបស់គាត់នោះទេចំណែកឯកញ្ញាម៉ង្កអើវិញនាងក៏បានដឹងដូចគ្នាថានាងមិនអាចសម្លាប់ឆានណានបាននៅពេលនេះនោះទេបន្ទាប់មកនាងក៏ប្រញាប់ធ្វើដំណើរចាកចេញពីទីកន្លែងមួយនោះបាត់ទៅចំណែកឆានណានគាត់ក៏បានឃើញដូចគ្នាដែលឃើញដូច្នេះសត្វនាងមួយនោះវាក៏បាននិយាយថាតើត្រូវការឲ្យខ្ញុំចាប់នាងដែរឬទេហើយបន្ទាប់មកវានឹងធ្វើរឿងមួយចំនួនទៅកាន់នាងដែលយើងមើលទៅអាសត្វនាងមួយនេះវាពិតជាច្រឡឹមខ្លាំងមែនទែនប៉ុន្តែក៏ត្រូវបានឆានណានតបទៅវិញថាតើឯងអាចចាប់នាងបានដោយរបៀបណាដោយវាក៏បានតបទៅវិញថាប្រសិនបើវាមិនបានបាត់បង់ខ្លឹមសារអ្នកក្រៀកនោះទេកុំថាឡើយរាងកាយរបស់នាងមួយសូម្បីតែនាងមានរាងកាយ100ក៏វាអាចចាប់បានយ៉ាងងាយស្រួលដោយគ្រាន់តែលើដូច្នេះហើយឆានណានក៏បាននិយាយថាមិនអីនោះទេពីព្រោះថាគាត់គឺមានរឿងដែលត្រូវធ្វើនៅក្នុងទីក្រុងវិញដោយគ្រាន់តែលើដូច្នេះហើយក៏បានធ្វើសត្វនាងមួយនោះវាពិតជាមានការភ្ញាក់ផ្អើលពីព្រោះថាពាសពេញនៅទីក្រុងទាំងមូលគឺបានចេញពីការតាមចាប់ខ្លួនរបស់ឆានណានតើហេតុអ្វីបានជាឆានណានចង់ត្រឡប់ទៅកាន់ទីក្រុងវិញដូច្នេះពិភពលោកមួយនេះគឺធំធេងខ្លាំងណាស់ហេតុអ្វីមិនធ្វើតាមជីតានីរបស់ឯងដើរលេងពាសពេញពិភពលោកមួយនេះទាំងមូលនិងរស់នៅជីវិតដ៏ល្អវិញទៅប៉ុន្តែក៏ត្រូវបានឆានណានបដិសេធពីព្រោះថាគាត់ចង់ត្រឡប់ទៅកាន់ទីក្រុងវិញគឺដើម្បីសម្លាប់មនុស្សនោះទេដោយគ្រាន់តែលើដូច្នេះក៏បានធ្វើសត្វនាងមួយនោះវារៀងភ្ញាក់ផ្អើលបន្តិចក្រោយមកវាក៏បបួលឆានណានដើម្បីត្រឡប់ទៅកាន់ទីក្រុងវិញឥឡូវយើងក៏លេចមកមើលនៅក្នុងទីក្រុងវិញដែលឆានណានជាមួយនឹងសត្វនាងមួយនោះវាក៏បានធ្វើដំណើរនៅលើដំបូលផ្ទះដោយវាក៏បានចែកលិខិតមួយចំនួនទៅកាន់មនុស្សគ្រប់គ្នាផងដែររីឯសត្វនាងមួយនោះវិញវាក៏នៅតែសួរបញ្ជាក់ឆានណានថាអ្វីបានជាគាត់ចង់ធ្វើដូច្នេះប៉ុន្តែក៏ត្រូវបានឆានណានសួរទៅវិញថាតើឯងប្រាប់ខ្ញុំតាមត្រង់ដែរឬទេថាឯងអាចគ្រប់គ្រងសត្វយក្សបុរាណទាំងអស់នោះបានដោយរបៀបណាឬមួយក៏ឯងជាមួយនឹងសត្វយក្សទាំងអស់នោះគឺជាសាច់ញាតិជាមួយនឹងគ្នាប៉ុន្តែក៏ត្រូវបានវាលេងសើចជាមួយនឹងឆានណានថាហេតុអ្វីបានជាសាកសួរសំណួរទាំងអស់នេះមកកាន់ជីតានីរបស់ឯងដូច្នេះហើយនៅក្នុងពេលនេះយើងនឹងវាចោលដូចជាឯងចំណែកដល់ខាងក្រោមវិញអ្នកត្រួតពិនិត្យពិតជាមានការងើយឆ្ងល់ដូចគ្នាថាក្នុងរយៈពេលប្រហែលថ្ងៃនេះតើមានរឿងអ្វីកើតឡើងហេតុអ្វីបានជាកណ្ដាលត្រៀតហើយមានសត្វចចកលូដូច្នេះប៉ុន្តែសារនេះគឺមិនមែនជាសត្វចចកនោះទេគឺដោយសារតែសត្វនាងមួយនោះវាគឺបានស្រែកបន្ទាប់ពីឆានណានបានលែងដៃចេញពីមាត់របស់វាហើយក៏បាននិយាយថាទាំងអស់នេះវាគឺគ្រាន់តែជាជំហានដំបូងរបស់គាត់តែប៉ុណ្ណោះចុះប្រសិនបើគាត់គឺជាអ្នកស្លាប់វិញតើឯងនឹងធ្វើយ៉ាងដូចម្តេចបើសត្វនាងមួយនោះវាក៏បានលេងសើចទៀតហើយដោយវាក៏បានដំឡើងសំឡេងថាអូខ្ញុំបានឃើញមនុស្សរស់គឺចេះកុហកប៉ុន្តែមនុស្សស្លាប់គឺមិនចេះកុហកដោយឃើញថាសត្វនាងមួយនោះវាលេងសើចច្រើនដូច្នេះឆានណានក៏បានដើរទៅដើម្បីបាចនៅលិខិតទាំងអស់នោះជាបន្តទៀតប៉ុន្តែមកដល់ត្រឹមនេះសាច់រឿង Tome of Fallen God ដែលជាអេពីសូតទី9ក៏បានឈានចូលមកដល់ទីបញ្ចប់ប្រសិនបើចង់ដឹងថាសាច់រឿងនៅក្នុងភាពបន្ទាប់នឹងទៅជាយ៉ាងណាកុំភ្លេចតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅក្នុងវីដេអូក្រោយ